បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺដឹងតែក៏ក្រើកហើយបាទគឺជំនួបដៃគូចាស់របស់ខ្ញុំទាំងពីរបាទគឺចម្រើនគុណខ្មែរត្រូវជួបជាមួយនឹងកីឡាករហ៊ីសៃតៃមុះបាទហើយខ្ញុំបានឃើញអឺកីឡាករចម្រើនគុណខ្មែរក៏បានថាកុំភីគាត់នឹងអឺសងសឹកឲ្យខ្ញុំនិងកីឡាករពេជ្រសម្បត្តិបាទអញ្ចឹងក្នុងនាមខ្ញុំជាកីឡាករគុណខ្មែរបាទគឺមានតែជូនពរដល់ កីឡាករខ្មែរយើងបាទឲ្យទទួលបានជាជំនះក៏ដូចជាសងសឹកឲ្យខ្ញុំបាននិងកីឡាករពេជ្រសម្បត្តិផងខ្ញុំជឿជាក់លើកីឡាករចម្រើនគុណខ្មែរថានឹងយកឈ្នះតៃមូសបាទនឹងយកឈ្នះតៃមូសបានអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួយផ្ដល់កម្លាំងចិត្តដល់កីឡាករគុណខ្មែរយើងទាំងអស់គ្នាផងបាទថ្ងៃហ្នឹងគឺប្រកួតច្រើនដែរបាទមានទាំងមើលមេឃាទាំងចម្រើនគុណខ្មែរទូច័ន្ទវតីហើយអឺ អឺកោរមៈច័ន្ទរេចហើយនិងកីឡាករផ្សេងផ្សេងទៀតបាទខ្ញុំចាំបាត់អស់ហើយបាទអញ្ចឹងខ្ញុំជូនពរដល់កីឡាករកម្ពុជាយើងគ្រប់រូបទទួលបានជាជំនះបាទក្នុងនាមខ្ញុំជាខែនេះក្នុងនាមខ្ញុំជា fan បាទខ្ញុំជា fan គុនខ្មែរក៏ដូចជាកីឡាករគុនខ្មែរបាទជូនពរកីឡាករគុនខ្មែរទទួលបានជាជំនះគ្រប់រូបគ្នា។